មែនយូកំពុងតែពិចារណាជាមួយនឹងរ៉ាហ្វតនៅកងត្រា5ឆ្នាំទៀតបន្ទាប់ពីមានពាក្យចចាមអារ៉ាមជាច្រើនទៀតទិនទៅនឹងអនាគតមិនច្បាស់លាស់នេះពេលកន្លងមកអេលេនីតតារាឆ្នាំរបស់ក្រុមបីសាច់ក្រុម Manchester United ត្រូវបានគេរាយការណ៍មកថាកំពុងស្ថិតនៅក្នុងការចចាដើម្បីបន្តកងត្រាថ្មីបន្ថែមទៀតជាមួយនឹងក្លាបជាស្ដេចម្នាក់នោះគឺ Marcus Rashford នៅពេលដែលគេបានចំណាយពេលស្ទើរតែពេញមួយអាជីពរបស់ខ្លួនទៅឲ្យជាមួយនឹងក្រុម Manchester United ចាប់តាំងពីចូលរួមនៅក្នុងឈុតយុវជនរបស់ក្លាបមកហើយយ៉ាងណាមិញបើយើងទៅតាមការចុះផ្សាយពីកាសែត The Sun បានបង្ហាញឲ្យដឹងថាអេលេនីរ៉ាហ្វតកំពុងស្ថិតនៅក្នុងការពិភាក្សាកម្រិតខ្ពស់មួយទាក់ទិនជាមួយនឹងការបន្តកងត្រាថ្មីរយៈពេលវែងមួយតាមរយៈការផ្តល់ជូនកងត្រាថ្មីនេះផងដែរវាត្រូវបានគេរាយការណ៍មកថារ៉ាហ្វតអាចនឹងបន្តស្នាក់នៅជាមួយនឹងក្រុមមែនយូរហូតដល់ឆ្នាំ2028ឯណោះខណៈដែលប្រាក់ឈ្នួលវិញគឺអាចមានការកើនឡើងរហូតដល់ទៅ 50% ដែលនឹងធ្វើឲ្យគេទទួលបានចន្លោះពី 300,000 ផុននៅក្នុងមួយសប្តាហ៍ផងដែរអ្នកគមត្រូលស្នើឲ្យ Real Madrid បណ្ដេញគ្រូបង្វឹកចេញបន្ទាប់ពីខកខានឱកាសឈ្នះពានរង្វាន់ Super Copa España ក្រោយបរាជ័យ 1-3 ទល់ជាមួយនឹងក្រុម Barcelona កាលពីពេលកន្លងទៅក៏នាំឲ្យការចាត់ខាងពីអ្នកគមត្រូល Real Madrid ហើយឥឡូវនេះគឺបញ្ឆេះជាសំណើទៅកាន់ថ្នាក់លើរបស់ក្លឹបឲ្យមានការដកតំណែងគ្រូបង្វឹកថ្មីគឺ Carlo Ancelotti រួចបំពេញជាមួយនឹងគ្រូថ្មីដែលកំពុងតែទំនើជើងអ្នកនោះគឺ Thomas Tuchel ចូលមកកាន់តំណែងជំនួសគ្រូបង្វឹកសញ្ជាតិអ៊ីតាលីបន្ទាប់ពីឃើញជោគជ័យគ្រូបង្វឹកសញ្ជាតិអាល្លឺម៉ង់ធ្លាប់បានសម្រេចជាមួយនឹងក្រុមឡើងទៅមានទាំងការឈ្នះពានរង្វាន់ Champions League ថែមទៀតអ្នកគ្រប់គ្រងមួយរូបបានសរសេរនៅលើបណ្ដាញសង្គម Twitter របស់ខ្លួនថាយើងត្រូវការ Tuchel ហើយយើងដល់ពេលវេលាស្វែងរកអ្នកចាត់ការទូទៅថ្មីហើយមតិផ្សេងទៀតបាននិយាយថាចាក់ចេញទៅ Carlo Ancelotti ហើយក្លឹបយក Thomas Tuchel ចូលមកមតិដ៏គួរឲ្យចាប់អារម្មណ៍មួយទៀតបានលើកឡើងថាខ្ញុំអត់ដែលឃើញ Real Madrid លេងវគ្គផ្ដាច់ព្រាត់ទាំងគ្មានភាពរងមមរបៀបនេះនោះទេនេះគឺកីឡាករបញ្ចេញអស់ហើយមែនទេដល់ពេលផ្លាស់ប្ដូរហើយគួរឲ្យដឹងផងថាលោក Carlo Ancelotti បានចូលកាន់តំណែងជាមួយនឹងក្រុមអធិរាជចាប់តាំងពីខែកក្កដាឆ្នាំ2021សរុបនៃការដឹកនាំ82ប្រកួតគឺទទួលបានជ័យជំនះធំតូចនៅក្នុងរដូវកាល 2021-2022 ច្រើនគូសំតែចូលដល់រដូវកាលថ្មីគឺមិនជាបង្ហាញទម្រង់លេងល្អប៉ុន្មាននោះទេត្បិតតាមក្រុមដែលដឹកនាំដោយ Xavi Hernandez ប្រកាសប្រកាសគ្នាក៏ដោយសារព័ត៌មានបារាំងរិះគន់ Neymar ជាខ្លាំងអាជីពបាល់ទាត់របស់ Neymar ជាអននៅចុងឆ្នាំ2022និងដើមឆ្នាំ2023ហាក់ប្រឈមទៅនឹងការលំបាកជាបន្តបន្ទាប់ខ្សែប្រយុទ្ធសញ្ជាតិប្រេស៊ីលរូបនេះទទួលបានអារម្មណ៍ខកចិត្តក្រោយពេលដែលក្រុមជម្រើសជាតិរបស់ខ្លួនបានធ្លាក់ចេញពីព្រឹត្តិការណ៍ពានរង្វាន់ FIFA World Cup ត្រឹមវគ្គ8ក្រុមចុងក្រោយក្រុមថ្មីជាងរបស់ក្រុមជម្រើសជាតិក្រូអាតហើយម្ចាស់អៅលីក10រូបនេះត្រឡប់ទៅកាន់ក្រុម PSG វិញជាមួយនឹងការលេងមិនបានល្អនោះទេក្រោយការត្រឡប់ពីព្រឹត្តិការណ៍ World Cup នៅក្នុងប្រទេសកាតាអតីតខ្សែប្រយុទ្ធរបស់ក្រុម Barcelona ពុំបានបង្ហាញខ្លួននៅក្នុងការប្រកួតដំបូងទល់ជាមួយនឹងក្រុមឡង់ដែលបញ្ចប់ទៅដោយលទ្ធផល PSG ទទួលបរាជ័យនោះទេគេបានត្រឡប់មកវិញជាមួយនឹងកីឡាករ Lionel Messi ដែលជាការប្រកួតតទល់ជាមួយនឹងក្រុម AEK កន្លងទៅកីឡាករវ័យ30ឆ្នាំរូបនេះបានចូលរួមផងដែរនៅក្នុងការប្រកួតបរាជ័យក្រុមថ្មីជើងរបស់ក្រុម Rennes ហើយសារព័ត៌មានបារាំងក៏បានរិះគន់កីឡាករដែលមានតម្លៃផ្ទៃខ្ពស់បំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់រូបនេះផងដែរដោយសារព័ត៌មានលើ Eric Kay បានចុះផ្សាយថាគេព្យាយាមនៅក្នុងការកែប្រែការប្រកួតដោយខ្លួនគេម្នាក់ឯងហើយចង្ក្រៃគេបានធ្វើឲ្យបាត់បង់ការគ្រប់គ្រងបាល់នៅក្នុងតំបន់គ្រោះថ្នាក់ហើយមិនមានការដាក់សម្ពាធចំពោះការវាយសម្រុកនោះទេវាគឺជាក្តីបារម្ភចំពោះការលេងខណៈដែលជំនួបទល់ជាមួយនឹងក្រុមបាយ័នមីនិចនៅសល់ត្រឹមតែមួយខែទៀតតែប៉ុណ្ណោះនៅក្នុងពានរង្វាន់ Champions League អ្នកសារព័ត៌មានបារាំងដែលមានឈ្មោះថា Daniel Riolo បានចាត់ទុកកីឡាករដែលបានផ្ទេទៅកាន់ក្រុម PSG នៅក្នុងតម្លៃ222លានអឺរ៉ូរូបនេះថាជាកីឡាករអន់បំផុតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់បើប្អូនទៅលើតម្លៃផ្ទេនិងប្រាក់ឈ្នួលដែលគេទទួលបាន
បើយើងមិនឯកំពុងធ្វើការធ្ងន់ជាមួយនឹងក្រុមឆែលស៊ីយោងទៅតាមរបាយការណ៍ចុះផ្សាយមួយនៅក្នុងពេលថ្មីថ្មីនេះបានបង្ហាញឲ្យដឹងថាក្លឹបយក្សនៅក្នុងប្រទេសអាល្លឺម៉ង់បើយើងមិនឯកថ្មីថ្មីនេះកំពុងបង្ហាញការចាប់អារម្មណ៍ជាខ្លាំងនៅក្នុងការចុះហត្ថលេខាលើតារាឆ្នាំរបស់ក្រុមតៅខេឆែលស៊ីម្នាក់មកកាន់ក្របខ័ណ្ឌ Bundesliga វិញជាស្ដែងកីឡាករដែលក្រុមបើយើងមិនឯកចង់បានមកកាន់ក្រុមរបស់ខ្លួននោះគឺខ្សែប្រយុទ្ធកៃ Havertz ខណៈដែលកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះកំពុងតែស្ថិតនៅក្នុងរដូវកាលទី3របស់គេហើយនៅក្នុងទឹកដី Stamford Bridge ចាប់តាំងពីផ្ទៃពីក្រុមបើយើង Leverkusen នៅក្នុងឆ្នាំ2020កន្លងទៅយ៉ាងណាមិញកៃ Havertz បានរួមចំណែករកគ្រាប់បាល់បានសរុបរហូតដល់ទៅ29គ្រាប់និងអាស៊ីបាន15លើកពីការបង្ហាញខ្លួនសរុបចំនួន118ប្រកួតខណៈដែលរូបគេបានក្លាយជាកីឡាករដ៏លេចធ្លោបំផុតម្នាក់អំឡុងពេលជួយក្រុមតូខេឆាស៊ីរកគ្រាប់បាល់ជ័យជំនះទៅលើក្រុម Manchester City ផងដែរហើយឥឡូវនេះបើយើងទៅតាមការចុះផ្សាយពី Media Food បានបង្ហាញឲ្យដឹងថាក្លឹបបាយ័នមីនិចកំពុងតែធ្វើការពិចារណានៅក្នុងការចុះហត្ថលេខានាំយកកៃ Havertz មកកាន់ក្រុមរបស់ខ្លួននៅក្នុងទីផ្សារដោះដូរកីឡាករបើកដំណើរការនៅក្នុងរដូវក្តៅប្រភពដដែលក៏បានអះអាងទៀតថាក្លឹបយក្សនៅក្នុងក្របខ័ណ្ឌ Bundesliga មួយនេះហាក់កំពុងចាប់ផ្ដើមធ្វើការងារមួយចំនួនរួចរាល់ហើយដូចជាការតេតងទៅកាន់អ្នកតំណាងរបស់កីឡាកររូបនេះនៅក្នុងការដល់ជួនសំណើជាផ្លូវការទៅកាន់ក្រុមតូខេឆែលស៊ីក្លឹបធំៗកំពុងប្រជែងគ្នាយកតារារបស់ក្រុមមេឃាវថ្មីៗនេះមានរបាយការណ៍ជាច្រើនកំពុងចុះផ្សាយថាមានក្លឹបធំៗជាច្រើននៅក្នុងតំបន់អឺរ៉ុបបានចាប់ដើមតាមក្រុមមើលតារាឆ្នាំរបស់ក្រុម Manchester City ម្នាក់នៅក្នុងចំពេលដែលមានការលើកឡើងមកថាគេអាចនឹងត្រូវក្លឹបពិចារណាលក់ចេញនៅក្នុងទីផ្សារដោះដូរកីឡាកររដូវក្តៅបើកដំណើរការឡើងវិញជាស្ដែងកីឡាករដែលចង់សម្ដៅនោះគឺខ្សែកាពីឆាកុនស៊ីឡូនៅពេលដែលតារាឆ្នាំវ័យ28ឆ្នាំរូបនេះបានផ្ទេរទៅកាន់ទឹកដី Etihad Stadium ពីក្រុម Juventus កាលពីឆ្នាំ2019និងបានក្លាយជាកីឡាករដ៏ខណ្ឌបំផុតមួយរូបសម្រាប់ក្រុមរបស់លោក Pep Guardiola ចាប់តាំងពីពេលនោះមកហើយយ៉ាងណាមិញបើយោងទៅតាមការចុះផ្សាយពី The Telegraph បានបង្ហាញឲ្យដឹងថាក្លឹបធំៗជាច្រើននៅក្នុងតំបន់អឺរ៉ុបកំពុងតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះស្ថានភាពបច្ចុប្បន្នរបស់ Cancelo នៅក្នុងក្រុម Manchester City ជាមួយនឹងខ្សែកាពីរូបនេះកំពុងប្រឈមមុខទៅនឹងអនាគតមិនច្បាស់លាស់នៅឡើយគួរឲ្យដឹងផងថាកាលពីពេលថ្មីៗកន្លងទៅនេះក្រុម Mikel Manchester City ត្រូវបានគេដឹងថាកំពុងចាប់អារម្មណ៍នៅក្នុងការចុះហត្ថលេខាយកខ្សែកាពី Fulan Mendy របស់ក្រុមអធិរាជសរ Real Madrid ដើម្បីមកជំនួសដំណែងរបស់កាន់សេឡូបើសិនជាគេត្រូវចាក់ចេញមេណូរ៉ូណាល់ដូនឹងធ្វើជាប្រធានក្រុមអល់ស្តានៅក្នុងការជួបជាមួយនឹងក្រុម PSG ខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់គឺកីឡាករគ្រីស្ទីណូរ៉ូណាល់ដូនឹងធ្វើជាប្រធានក្រុមនៅក្នុងជំនួបមិត្តភាពរវាងក្រុម Saudi All Star ជាមួយនឹងក្រុម PSG ជំនួបនេះគឺជាការប្រកួតដំបូងរបស់គ្រីស្ទីណូរ៉ូណាល់ដូឲ្យក្លឹបអារ៉ាប៊ីសាអូឌីតមួយនេះជំនួបនេះគឺជាការប្រកួតដំបូងរបស់គ្រីស្ទីណូរ៉ូណាល់ដូនៅក្នុងទឹកដីនៃអារ៉ាប៊ីសាអូឌីតព័ត៌មាននេះត្រូវបានបង្ហាញតាមរយៈការបង្ហោះរបស់ក្រុមប្រឹក្សារាជវង្សអារ៉ាប៊ីសាអូឌីតឋានៈស្មើនឹងរដ្ឋមន្ត្រីគីឡូទូគីលអាសាក់ដោយក៏បានផ្ដល់ស្លាកប្រធានក្រុមទៅកាន់គ្រីស្ទីណូរ៉ូណាល់ដូក្លូបនឹងមិនចាក់ចេញពីក្រុមលីវើពូលឡើយលោកជើកិនក្លូបដែលជាអ្នកចាត់ការទូតរបស់ក្រុមហុងក្រហមបាននិយាយនៅក្នុងសន្និសីទកាសែតថាលោកនឹងមិនចាក់ចេញពីក្លឹបឡើយបើសិនជាខាងក្លឹបមិនប្រាប់ឲ្យលោកចាក់ចេញនោះលោកក្លូបបាននិយាយថាខ្ញុំនឹងនៅដឹកនាំបន្តជាមួយនឹងក្លឹបនេះជាបន្តទៀតតាមអ្វីដែលខ្ញុំចង់បានបើគ្មាននរណាម្នាក់គេមកប្រាប់ខ្ញុំឲ្យចាក់ចេញពីតំណែងខ្ញុំនឹងមិនចាក់ចេញឡើយនៅក្នុងចំណុចនេះគឺថាយើងត្រូវការផ្លាស់ប្ដូរនៅក្នុងក្លឹបយើងនឹងឃើញត្រង់ចំណុចនឹងតែរឿងនេះគឺមិនមែនកើតឡើងឥឡូវនេះនោះទេគឺសម្រាប់ពេលអនាគតគឺចាប់ពីរដូវក្តៅខាងមុខនេះអញ្ចឹងទៅខ្ញុំត្រូវការពេលគិតអំពីរឿងនេះឲ្យច្បាស់លាស់ហើយឥឡូវនេះគឺយើងត្រូវធ្វើយ៉ាងណាទាត់បាល់ឲ្យបានល្អប្រសើរសិនគួរឲ្យដឹងផងថានៅក្នុងរដូវកាលនេះលីវើពូលគឺមិនទទួលបានលទ្ធផលល្អនោះទេនៅក្នុងការប្រកួតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកណោយមកទល់ពេលនេះកំពុងចូលនៅក្នុងចំណាត់ថ្នាក់ទី9នៅក្នុងតារាងនៃការប្រកួតក៏ព្រោះតែកីឡាករសំខាន់ៗរបស់ក្លឹបមួយចំនួនបានរងរបួសមិនអាចជួយក្រុមបាន
PSG នឹងកាប់លុយបានចំនួនប៉ុន្មាននៅក្នុងការប្រកួតមិត្តភាពជាមួយនឹងក្រុមរបស់ Ronaldo ថ្ងៃប្រហ័សទី19ខែមករាឆ្នាំ2023ក្លឹប PSG របស់បារាំងនឹងត្រូវចូលជួបតតាំងជាមួយនឹងក្រុមម្ចាស់ផ្ទះ Saudi Arabia ជាការចម្រាញ់ចូលគ្នារវាងកីឡាករនៃក្រុម Al Nassr និង Al Hilal ជាការបញ្ជាក់ច្បាស់ខាងមជ្ឈមណ្ឌលភាគឺបានចាត់តាំងរួចរាល់អស់ហើយពលគឺនឹងប្រើប្រាស់ Cristiano Ronaldo ធ្វើជាប្រធានក្រុមងាកទៅកាន់ចំនួនដែលទទួលបានសម្រាប់ក្រុម PSG ត្បិតវាគឺជាការប្រកួតមិត្តភាពតែធួរទេសចរពាក់កណ្ដាលដោយការសាននេះគឺក្លឹបអាចទទួលបានចំនួនយ៉ាងក្រាស់ក្រែលច្រើនជាង100លានអឺរ៉ូទៅទៀតនេះបើយើងទៅតាមសារព័ត៌មានលើអេរីកេបានចុះផ្សាយអ្វីដែលសំខាន់នោះគឺខាងប៉ុស្តិ៍ទូរទស្សន៍ BIN Sport ក៏បានចាក់ផ្សាយការប្រកួតនេះផងដែរដោយអ្នកទស្សនាម្នាក់គឺមានតម្លៃរហូតដល់ទៅ 1.99 ឬក៏ចូល2ដុល្លារឯណោះចំនួននៃការផ្សាយផ្ទាល់គឺមិនច្បាស់ថានឹងបែងចែកបែបណានោះឡើយតែជឿជាក់ថានឹងមានចំណាយចូលហោប៉ៅរបស់ក្រុម PSG ដូចគ្នាគួររំលឹកផងដែរថានេះអាចជាការប្រកួតចុងក្រោយរវាងជំនួប Cristiano Ronaldo និងលីអានែលម៉ាស៊ីហើយក្រៅពីវត្តមានអ្នកទាំងពីរក៏នឹងមានវត្តមានតារាឆ្នាំដទៃទៀតដូចជាណៃម៉ាជីអននិងឃីលៀនអេមបាប៉េជាដើមពលគឺរំពឹងថាមិនខុសពីឈ្មោះកីឡាករក្រុម PSG ដែលធ្លាប់ទៅចូលរួមការប្រកួតបើករដូវកាលនៅក្នុងប្រទេសជប៉ុនឡើយណាប៉ូលីដាក់តម្លៃសេះខ្មៅចេញហើយតម្លៃផ្ទេកិច្ចព្រមព្រៀងផ្សេងៗរបស់កីឡាករសញ្ជាតិអ៊ុយក្រែនមូត្រីកបានផ្ទេចូលជាមួយនឹងក្រុមឆែលស៊ីកន្លងទៅប្រហែលជា100លានអឺរ៉ូហើយឥឡូវនេះងាកមកកាន់ក្រុមណាប៉ូលីអេណេវិញក៏បានបន្ថែមតម្លៃខ្លួនតារាឆ្នាំនៅក្នុងតំបន់ប្រយុទ្ធរបស់ខ្លួនផងដែរក្រោយលឺថាក្លឹបជាក់នៅក្នុងប្រទេសអង់គ្លេសជាច្រើនចង់បានរូបគេវីទ័រអូស៊ីមែនគឺជាកីឡាករល្បឿនលឿនជំនាញបញ្ចប់ទីដែលមានវ័យត្រឹមតែ24ឆ្នាំរដូវកាលនេះគឺធ្វើបានល្អខ្លាំងណាស់ដោយជួយឲ្យក្លឹបចូលនៅក្នុងកំពូលតារាងនៃក្របខ័ណ្ឌស៊េរីអេដោយការបង្ហាញខ្លួនរបស់គេ17ប្រកួតរកបាន13គ្រាប់និងអាស៊ីបាន4លើកផងដែរបន្ទាប់ពីមានដំណឹងមកថា Arsenal Man U និង Newcastle United ចង់បានឥឡូវនេះ Napoli ដែលជាក្លឹបអាណាព្យាបាលក៏បានបញ្ចេញដំណ ্লাই ខ្លួនមកហើយពលគឺថ្លៃរហូតដល់ទៅ133លានផោនឬចូលជាង150លានអឺរ៉ូឯណោះនេះបើយើងទៅតាមសារព័ត៌មាន Tumatino បានចុះផ្សាយយើងមិនគិតថាដំណ ্লাই នេះអាចកើនឡើងបាននៅឡើយទេត្បិតបើតាមប្រវត្តិផ្ទៃចិញ្ចូលកន្លងមកក្រៅពីកីឡាករសញ្ជាតិអង់គ្លេសបារាំងឬប្រេស៊ីលគឺពិបាកនឹងអាចមានដំណ ্লাই ខ្ពស់រហូតដល់100លានខាងណាដូចអូស៊ីមែនដែលមានសញ្ជាតិនីសេរីយ៉ាហើយពេលវេលាកុងត្រាសេសសល់ជាមួយនឹងក្លឹបគឺត្រឹមចុងខែមិថុនា2025ជាមួយនឹងដំណ ্লাই ដែលចេញមកនេះគឺបិទផ្លូវតែម្ដងLewandowski បូក Haaland បូក Salah ជាមួយនឹង MNM គឺមិនទាន់មានគ្រាប់បាល់ស្មើនឹង Marcus Rashford នៅក្នុងឆ្នាំ2023នោះទេ Marcus Rashford បានក្លាយជាតួឯកដ៏សំខាន់ប្រចាំក្រុម Manchester United នៅក្នុងរយៈពេលចុងក្រោយបន្ទាប់ពីអាចរកគ្រាប់បាល់បានជាហូហែហើយការប្រកួតកន្លងទៅថ្មីថ្មោងទើបតែយកឈ្នះក្រុម Manchester City ក៏មានចំណែកគ្រាប់បាល់របស់កីឡាករសញ្ជាតិអង់គ្លេសរូបនេះផងដែរយ៉ាងណាបូករួមជាមួយនឹង Protetin ឆ្នាំថ្មី2023គឺ Rashford មានគ្រាប់បាល់សរុបចំនួន5គ្រាប់ដែលត្រួតលេខនេះគឺវាច្រើនជាង1គ្រាប់បើធៀបទៅនឹងការបូកបញ្ចូលគ្នានៃត្រួតលេខគ្រាប់បាល់របស់ Erling Haaland, Robert Lewandowski, Lionel Messi, Neymar Jr, Mbappé និង Mohamed Salah បញ្ចូលគ្នាម្ចាស់អៅលេខ10របស់ក្រុមបៃសាច់ក្រហមកើតគ្រាប់បាល់តាំងពីលេងតទល់ជាមួយនឹងក្រុម Burnley, Everton, Charlton Athletic និង Manchester ដែលនេះគឺច្រើនជាង Robert Lewandowski របស់ក្រុម Barcelona 2គ្រាប់ហើយច្រើនជាងតារាឆ្នាំសញ្ជាតិអាសង់ទីន Lionel Messi 1គ្រាប់ដែលកំពុងលេងឲ្យក្រុម PSG និងកីឡាករសញ្ជាតិអេស៊ីបរបស់ Liverpool ស្របពេលដែលកីឡាករសញ្ជាតិ Norway, Brazilនឹងបារាំងគឺមិនទាន់រកគ្រាប់បាល់បាននៅឡើយនៅក្នុងឆ្នាំ2023គូឲ្យដឹងផងថារដូវកាល2022-2023ទាំងមូល Rashford រកគ្រាប់បាល់រីប៉ាយគ្រប់ក្របខ័ណ្ឌទាំងអស់មិនថានៅក្នុងក្របខ័ណ្ឌ Premier League Europa League FA Cup និង Carabao Cup គឺសរុបបានចំនួន16គ្រាប់អាស៊ីបាន6លើកនៅក្នុងការបង្ហាញខ្លួនសរុបចំនួន26ប្រកួត